បាទពលរដ្ឋក្រីក្រប្រមាណជា256សិបគ្រួសាររស់នៅក្នុងសាលាស្រុកសាលាក្រៅបាទនៃទឹកដីខេត្តប៉ៃលិនទទួលបាននៅអំណោយសប្បុរសធម៌ជាពិសេសការរួមចំណែកនៅក្នុងការដោះស្រាយបញ្ហាជីវភាពរស់នៅទៅលើបញ្ហាកូវីដ19នៅពេលបច្ចុប្បន្ននេះលោកជំទាវបានសេរីមុំអភិបាលខេត្តប៉ៃលិននិងជាប្រធានសាខាកាកបាទក្រហមខេត្តបានថ្លែងថាគណៈដែលពលរដ្ឋនៃខេត្តនេះមួយចំនួននៅតែមានការខ្វះខាតដោយរងផលប៉ះពាល់ដោយសារតែកូវីដ19នៅទឹកជំន
តិបានយកចិត្តទុកដាក់ចំពោះសុខទុក្ខពលរដ្ឋក្នុងមូលដ្ឋានជានិច្ចពិសេសទៅលើជីវភាពរស់នៅរបស់ពលរដ្ឋនៅអំឡុងកូវីដ-19ដែលកំពុងតែរីត្បាតនិងយូរយារលោកជំទាវអភិបាលខេត្តបានស្នើឲ្យអាជ្ញាធរមូលដ្ឋានទាំងអ្នកពាក់ព័ន្ធត្រូវចុះពិនិត្យតាមដានជីវភាពរបស់ប្រជាពលរដ្ឋបើពួកគេមានការខ្វះខាតស្បៀងអាហារត្រូវរាយការណ៍ទៅរដ្ឋបាលខេត្តនិងកាកបាទក្រហមខេត្តឲ្យបានឆាប់រហ័សខណៈដែលរដ្ឋបាលខេត្តនឹងបដិញ្ញាចិត្តខិតខំបម្រើពលរដ្ឋឲ្យអស់ពីសុវត្ថិភាពនិងបន្តកសាងអភិវឌ្ឍខេត្តពលិនឲ្យកាន់តែរីកចម្រើនតើតោងទៅនឹងបញ្ហាសន្តិភាពនិងសន្តិសុខសង្គមលោកជំទាវបានស្នើដល់អាជ្ញាធរមូលដ្ឋាននិងយុវជនត្រូវរក្សាសន្តិសុខក្នុងភូមិឃុំឲ្យមានសុវត្ថិភាពពិសេសបញ្ហាគ្រឿងញៀនត្រូវទប់ស្កាត់ឲ្យបានចំពោះអ្នកប្រើប្រាស់និងអ្នកជួញដូរ